វីដេអូនេះមានគោលបំណងទី1ចង់ឲ្យក្មេងបោះប៊ូបានត្រង់ទី1ទី2ចង់ឲ្យបោះបានឆ្ងាយអញ្ចឹងឥឡូវយើងរៀបប៊ូលយើងរៀបប៊ូលឃើញទេយើងរៀបប៊ូលកាលណាយើងរៀបប៊ូទៅបើក្មេងវាយត្រូវណាបុកវាយត្រូវណាកាលណាវាត្រូវប៊ូលហ្នឹងមានន័យថាវាបោះបានត្រង់ហើយព្រោះវាត្រូវប៊ូលហើយទី2វាបោះបានឆ្ងាយទៀតព្រោះកាលណាវាបោះមិនបានឆ្ងាយគឺបោះមិនដល់ប៊ូទេអញ្ចឹងនេះជាគោលបំណងនៃការយើងរៀបប៊ូហ្នឹងសម្រាប់ឲ្យក្មេងបោះអញ្ចឹងគេឃើញដំបូងយើងរៀបដាក់ទីបោះអាចដាក់ទីចិត្តល្មមឲ្យវាបោះដល់បន្ទាប់មកបើសិនជាវាបោះត្រូវហើយត្រង់ហើយយើងទីនឹងអាចរំកិលយើងអាចរំកិលទីទៅតាមនឹងឥឡូវយើងមើលសិស្សស្រីនឹងបោះម្ដងគឺស្ទើទេគឺស្ទើទេបោះស្ទើត្រូវប៉ុន្តែកម្លាំងមិនដល់ទេព្រោះយើងត្រូវការនេះត្រូវការបោះឲ្យដល់ហើយត្រូវហើយដល់ទៀតអញ្ចឹងខាងនារីនេះរៀងកម្លាំងរៀងស្ទើដូចគ្នាដែររបាគ្នានេះរបានេះមានគោលគំនិតគឺឲ្យបោះយ៉ាងម៉េចបោះត្រង់បោះមិនត្រឹមត្រង់ទេណាឲ្យឆ្ងាយទៀតអញ្ចឹងត្រូវបោះផុតរបាឃើញទេបោះថ្មីផុតរបាហ្នឹងកាលណាក្មេងអាចបោះផុតរបាហ្នឹងមានសេចក្តីថាវាអាចត្រង់របានេះសម្រាប់តម្រង់ទិសណែនេះមួយល្អឃើញទេបោះត្រង់អត់ទិសរបាទេហើយអាចឆ្ងាយផុតទៀតផុតរបាទៀតបើយើងបោះត្រង់ហើយអត់ផុតអាហ្នឹងក៏អត់បានដែរអញ្ចឹងគោលដៅមេរៀនគឺធ្វើម៉េចឲ្យបានត្រង់ហើយឲ្យបានឆ្ងាយទៅទៀតយើងឃើញលើកនេះគឺមានរបាកនេះឧបសគ្គអញ្ចឹងដូចគ្នាដែរគេចង់ឲ្យបោះឲ្យបានត្រូវប៊ូលនឹងឲ្យបោះឲ្យបានត្រង់ហើយបានឆ្ងាយបានដែរមានឧបសគ្គរបាបាំងទៅណារបាបាំងអញ្ចឹងក្មេងត្រូវធ្វើម៉េចទី1មិនត្រឹមតែបោះឲ្យត្រង់ទេមិនតែបោះត្រង់ទេត្រូវបោះឲ្យដល់ទៀតហើយឲ្យផ្លោងគាត់ណាយើងគឺក្មេងតែបោះផ្លោងបោះឲ្យខ្ពស់លើកមុននឹងរមៀលឥឡូវនេះផ្លោងអញ្ចឹងវីដេអូនឹងគោលដៅមាន3ទី1ត្រូវបោះផ្លោងទី2បោះឲ្យបានឆ្ងាយទី3បោះឲ្យបានត្រង់អញ្ចឹងគោលដៅមាន3វាបញ្ជាក់ម្ដងទៀតបោះផ្លោងបើបោះផ្លោងទិសអារបាហ្នឹងបោះផ្លោងហើយបោះឲ្យបានដល់ហើយឲ្យបានត្រង់ត្រង់ទៀតត្រង់មិនថាត្រង់ទៅត្រូវប៊ូលហើយមើលសិស្សនារីនេះបោះចាំមើលគាត់បោះផ្លោងគាត់បោះផ្លោងហ្នឹងត្រូវប៊ូលហើយដល់ទៀតអញ្ចឹងយើងសម្រេចគោលដៅបាន3អញ្ចឹងបានគេដាក់ឧបសគ្គខុសពីមុនអត់មានឧបសគ្គទេអញ្ចឹងលើកនេះមានឧបសគ្គអញ្ចឹងឲ្យក្មេងចេះហាត់បោះថ្មីផ្លោងឲ្យត្រង់ឲ្យដល់ទៀតនេះជាគោលបំណងវីដេអូហើយដូចគ្នាយើងប្រើរបាដែរឃើញទេប្រើរបារបាហ្នឹងឃើញទេឲ្យផ្លោងឲ្យត្រង់ឲ្យផុតរបាហ្នឹងទៀតដូចគ្នាទេដូចនឹងរូបភាពវីដេអូទី1គ្រាន់គេថែមឧបសគ្គដើម្បីឲ្យក្មេងហ្នឹងអាចបោះបានផ្លោងដោយឡែកអត់ឧបសគ្គយើងបោះរមៀលបានអានេះបោះរមៀលអត់បានទេតែឧបសគ្គអញ្ចឹងទៅបោះផ្លោងឃើញណាអញ្ចឹងយើងធ្វើហ្នឹងដើម្បីឲ្យក្មេងឲ្យមានចេះជំនាញ3ជំនាញគឺឲ្យផ្លោងផងឲ្យបោះត្រង់ផងហើយឲ្យបោះឲ្យដល់ទៀតឲ្យផុតរបានេះឃើញទេចង់ស្ទើបន្តិចឃើញទេបោះចង់ស្ទើបន្តិចមើលលើកទៀតគាត់បោះណាបោះណែត្រង់ល្អតែចង់ស្ទើកម្លាំងតិច